ក្រុមហ៊ុនផ្លូវជាតិមុខខ្សែប្រវែងជាង១០០គីឡូម៉ែត្រសម្រាប់ការសាងសង់ជិត១០០%ក្នុងខេត្តត្បូងឃ្មុំទៅដល់ផ្លូវជាតិលេខ៦ចំណុចPK 514បូក៧០០នៅក្នុងខេត្តកំពង់ចាមសម្រាប់បានលទ្ធផលជារួមចំនួន92ក្បៀស61%គឺត្រឹមបំណាច់ខែឧសភាឆ្នាំ2021នេះបើយោងតាមការបញ្ជាក់ពីក្រសួងសាធារណការដឹកជញ្ជូនកាលពីថ្ងៃទី19ខែមិថុនាឆ្នាំ2021តាមការបញ្ជាក់ពីក្រសួងផ្លូវជាតិដ៏សំខាន់នេះផ្នែកខ្លះជាប្រភេ
ឆ្នាំ 2020 និងចាប់ផ្ដើមសាងសង់នៅថ្ងៃទី 2 ខែមេសាឆ្នាំ 2021 ដោយគ្រោងនឹងបញ្ចប់ការសាងសង់នៅក្នុងមុងខែតុលាឆ្នាំ 2024 ខាងមុខពលគឺមានរយៈពេលសាងសង់ 42 ខែនិងរយៈពេលថែទាំក្នុងកិច្ចសន្យាចំនួន 24 ខែ សូមជម្រាបថាផ្លូវជាលេខ 614 គូកំនុះចរាចរណ៍លើដងផ្លូវការងារបំពាក់ផ្លាកសញ្ញាចរាចរណ៍ការងារដាំបង្គោលគីឡូម៉ែត្រនិងការងារមួយចំនួនទៀតអាឡម៉ង់បើកសម្ពោធជាផ្លូវការការិយាល័យកុងស៊ុលកិត្តិយសប្រចាំខេត្តសៀមរាប លោកជុនលីណេអភិបាលរងខេត្តបង្ហាញក្តីរីករាយចំពោះការសម្ពោធបើករាជ្យឡៃកុងស៊ុលកិត្តិយសអាឡម៉ង់ប្រចាំខេត្តសៀមរាបនាពេលនេះក្នុងគោលដៅអបអរសាទរភាពជាដៃគូរវាងកម្ពុជានិងអាឡម៉ង់ព្រោះទំនាក់ទំនងកិច្ចសហប្រតិបត្តិការនិងសាមគ្គីភាពជាកត្តាមួយដ៏សំខាន់ក្នុងការអភិវឌ្ឍប្រទេសកាន់តែរីកចម្រើនហើយក៏បានបង្ហាញពីមិត្តភាពដ៏រឹងមាំរវាងប្រទេសទាំងពីរលោកអភិបាលរងខេត្តថាការកសាងទំនាក់ទំនងសាមគ្គីភាពនិងកិច
ដែលបានជួយបង្កើនការចរចាជាមួយប្រទេសទាំងពីរ សមិទ្ធផលនៃការិយាល័យនេះក៏បានបង្ហាញឲ្យឃើញពីឆន្ទៈក្នុងការចូលរួមកាន់តែស៊ីជម្រៅនៅក្នុងកិច្ចសហប្រតិបត្តិការវប្បធម៌និងសេដ្ឋកិច្ចដើម្បីពង្រឹងនិងពង្រីកបន្ថែមទៀតនៅចំណងមិត្តភាពរវាងប្រជាជនយើងព្រោះកម្ពុជានិងអាល្លឺម៉ង់មានចក្ខុវិស័យដូចគ្នាដែលផ្ដោតយ៉ាងសំខាន់លើការអភិវឌ្ឍអាជីវកម្មនិងសេដ្ឋកិច្ច លោកម៉ុងធើប្រធានការិយាល័យកិច្ចទូតអាល្លឺម៉ង់ប្រចាំនៅខេត្តសៀមរាបបានបញ្ជាក់ថា ខេត្តសៀមរាបគឺជាខេត្តមួយក្នុងចំណោមខេត្តសំខាន់ៗផ្សេងទៀតនៅកម្ពុជាជាមួយនឹងខេត្តដែលសម្បូរទៅដោយសម្បត្តិបេតិកភណ្ឌវប្បធម៌សម្រាប់បម្រើដល់វិស័យទេសចរណ៍ហើយការបាត់ដំណើរការការិយាល័យកុងស៊ុលកិត្តិយសវានឹងជួយបម្រើបន្ថែមដល់ការងារផ្សេងជាមួយនឹងភ្ញៀវទេសចរនិងអ្នកវិនិយោគអាល្លឺម៉ង់ដែលចង់មកនិងកំពុងស្នាក់នៅក្នុងខេត្តសៀមរាប ការិយាល័យកុងស៊ុលកិត្តិយសអាល្លឺម៉ង់នេះដែរវាក៏ជាការផ្ដល់នូវកិច្ចសហការជាមួយនឹងបណ្ដាខេត្តមួយចំនួនជាប់នឹងខេត្តសៀមរាបផងដែរដូចជាខេត្តបន្ទាយមានជ័យខេត្តឧត្តរមានជ័យនិងខេត្តព្រះវិហារជាដើម